ព្រឹកថ្ងៃទី31ខែមករាឆ្នាំ2020អាយដាមមធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់រួមដំណើរដោយលោកអភិបាលស្រុកបាកានកងកម្លាំងប្រដាប់អាវុធបានចុះជួបសំណេះសំណាលជាមួយនឹងលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងពិនិត្យការសាងសង់សាលាមត្តេយ្យសហគមន៍ដែលមានការខ្វះខាតស្ថិតនៅក្នុងភូមិកំពោតអាងឃុំស្វាយដងកែវស្រុកបាកានខេត្តពោធិ៍សាត់សូមបញ្ជាក់ដែរថាសាលាមត្តេយ្យសិក្សាកំពោតអាងដែលកំពុងសាងសង់នាពេលនេះមានទំហំ6ម៉ែត្រគុណនឹង9ម៉ែត្រប្រក់សង្កសីដែលត្រូវចំណាយថវិកាចំនួន22,607,000រៀលក្នុងនោះថវិកាសប្បុរសជនដែលបានចូលរួមមានសហគមន៍ព្រះសង្ឃអាជ្ញាធរភូមិឃុំស្រុកក្រុមការងារថ្នាក់កណ្ដាលចុះជួយស្រុកបាកាននិងបងប្អូនប្រជាពលរដ្ឋសរុបចំនួន 8,975,900 រៀលក្នុងឱកាសនោះអាយដមអភិបាលខេត្តបានផ្ដល់ថវិកាផ្ទាល់ខ្លួនចំនួន 13,500,000 រៀលចូលរួមសាងសង់សាលាមត្តេយ្យសហគមន៍តាមការស្នើសុំរបស់លោកគ្រូអ្នកគ្រូនិងសហគមន៍ផងដែរអាយដមមៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍ថាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាននឹងកំពុងយកចិត្តទុកដាក់ខ្ពស់ទៅលើវិស័យអប់រំដែលជាវិស័យអាទិភាពមួយដ៏សំខាន់ដោយវិស័យនេះគឺជាឆ្អឹងខ្នងសម្រាប់ទ្រទ្រង់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងវិស័យផ្សេងៗទៀតអាយដមបានមានប្រសាសន៍បន្តទៀតសូមឲ្យលោកគ្រូអ្នកគ្រូនិងមន្ត្រីអប់រំគ្រប់ផ្នែកគ្រប់ថ្នាក់ផ្តោតការយកចិត្តទុកដាក់ខ្ពស់អនុវត្តគោលនយោបាយនិងកម្មវិធីកំណែទម្រង់ស៊ីជម្រៅវិស័យអប់រំឲ្យកាន់តែមានចំណេះដឹងបំណិនជីវិតនិងសិលធម៌ខ្ពស់ស្របតាមចតុស្តម្ភទាំង4នៃការអប់រំគឺរៀនមានចំណេះដឹងរៀនដើម្បីមានចំណេះធ្វើរៀនដើម្បីក្លាយជាពលរដ្ឋល្អនិងរៀនដើម្បីចេះរស់នៅជាមួយគ្នាជាការពិតណាស់ថាហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តជាពិសេសសាលារៀនដែលជាថ្នាលបណ្ដុះបណ្ដាលធនធានមនុស្សនិងជាយុទ្ធសាស្ត្រឈានទៅការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋអាយដាមសំណងពដល់លោកគ្រូអ្នកគ្រូប្រកាន់ខ្ជាប់នៅចរិតជាតិនិយមត្រូវមានព្រំវិហារធម៌ទាំង4នៅក្នុងឱកាសនោះដែរអាយដាមក៏បានប្រគេនអង្ករចំនួន10ការុងទឹកក្រូច2យួរទឹកត្រី1យួរទឹកស៊ីអ៊ីវ1យួរនិងថវិកាចំនួន200,000រៀលដល់វត្តមូនីវងសូរិយាសោភ័ណ្ឌហៅវត្តកំប៉ាងដើម្បីទុកសម្រាប់ប្រើប្រាស់ក្នុងវត្តនិងបានចែកជូនសម្ភារៈសិក្សាដល់សិស្សានុសិស្សសាលាបឋមសិក្សាកំប៉ាង229នាក់ក្នុងម្នាក់ៗទទួលបានសៀវភៅ2ក្បាលនិងប៊ិច2ដើមក្នុងថ្ងៃដ៏ដែរនោះអាយដមអភិបាលខេត្តក៏បានប្រគេនអង្ករចំនួន10ការុងទឹកក្រូច2យួរទឹកត្រី1យួរទឹកស៊ីអ៊ីវ1យួរថវិកាចំនួន200,000រៀលនិងដងតុង1គូដល់វត្តបឹងខ្នាស្រុកបាកាននេះពេលនោះផងដែរ